ជួបគ្នាសាធិថ្មីវគ្គទី3កម្មវិធីអង្គសិបវិទ្យាសាស្ត្រប្រធានបទថ្ងៃនេះគឺផ្ទះមានខ្មោចតៃហោងបាទចាប្រិមត្តទ្រទេសនិកជនឥឡូវយើងមកបន្តប្រធានបទជាមួយនឹងអ្នកគ្រូណាលីរបស់យើងបន្តទៀតចាអ្នកគ្រូសូមបន្តបន្តចាបន្តពីបន្តបន្តថ្ងៃនេះមានកន្ទុនលៀបអូយចាចង់មកមានកន្ទុនលៀបផងនេះឆែកុំភ្លេចរងចាំចាចាតាកតងថាផ្ទះដែលមានខ្មោចតៃហោងប៉ះពាល់ហងសុយអត់ចាចាប៉ះពាក់កដាលមិនប៉ះពាក់កដាលអាស្រ័យដូចថាតើខ្មោចនឹងល្អមិនល្អដូចមុននេះខ្ញុំអធិប្បាយឲ្យហើយចាហើយមួយទៀតបើសិនជាវិញ្ញាណនឹងជាវិញ្ញាណល្អយើងត្រូវសួរថាម្ចាស់ផ្ទះសិនតើគេធ្វើទុកយើងអីគេធ្វើបាបយើងអត់ម្ចាស់ផ្ទះនឹងឈឺអត់បើអត់មានឈឺទេគ្រាន់តែយើងមើលទៅឃើញអីទៅនឹងធ្វើឲ្យយើងខ្លាចអីចឹងណាយើងនិយាយមួយគេតាមសម្រួលទៅមានកន្លែងណាមួយទុកឲ្យគេទៅឬហើយយើងរៀបហុងសុយដើម្បីទាញធម៌ពលល្អល្អឲ្យយើងវិញបានដូចគ្នាប៉ុន្តែបើសិនជាយើងធៀបនឹងខ្មែរយើងណាគេហៅថាសែនត្រូវមានណាចាអានឹងក៏ជំនឿតើតើនឹងជំនឿយើងអាចធ្វើអញ្ចឹងក៏បានដែរប៉ុន្តែធ្វើមិនក៏ដោយយើងទាញហុងសុយឲ្យត្រូវមានបន្ទប់ណាមួយទុកឲ្យគេយើងរៀបបន្ទប់ណាមួយទុកឲ្យគេចាដែលបន្ទប់ហ្នឹងយើងអត់ប្រើភ្លើងទេចាពោះរបស់ហ្នឹងគឺខ្លាចពន្លឺយិនចឹងទៅការបែប smooth smooth បែបស្ទុំស្ទុំនេះយើងអាចរៀបបានចឹងប្រើផ្លូវទាំងពីរបើគេល្អមួយយើងយើងសុំឲ្យគេជួយទៅចាឬហើយយើងរៀបហុងសុយបែបជាសាតម្រូវធ្វើម៉េចទាញភៀវចូលនឹងបានមិនអាក្រក់ទាំងអស់ទេហើយក៏មិនល្អទាំងអស់ដែរពាក់កណ្ដាលពាក់កណ្ដាល50 50ចាយើងត្រូវមើលជាក់ស្ដែងកន្លែងខ្លះមានខ្មោចស្លាប់ប៉ុន្តែហេតុអីកន្លែងហ្នឹងមនុស្សចូលច្រើនម៉េចចានៅពេលដែលដេញគេចេញហេតុអីកន្លែងហ្នឹងអត់មានភៀវចាហ្នឹងគឺគេល្អមួយយើងនៅពេលដែលគេល្អមួយយើងយើងក៏ត្រូវល្អមួយគេដែរមិនត្រូវការនៅពេលដែលគេល្អមួយយើងយើងបាយជាដេញគេចេញអ្នកណាក៏ខឹងដែរចាហ្នឹងហើយប៉ុន្តែបើវិញ្ញាណនឹងបែរជាវិញ្ញាណដែលធ្វើបាបយើងវិញបាទនឹងដេញចេញចោះដេញចេញទៅរបៀបមកទៅហងសួយយើងជួយបានមានពិធីដេញតាតែអ្នកដែលសោះគឺគ្រូមិនដាប់យំមើលរឿងអីយ៉ាចឹងណាចាខ្មោចនឹងកាចគ្រូគួតឈឺមកចាអឺអញ្ចឹងសរុបរួមទៅបើសិនជាករណីថាបើដឹងថាផ្ទះនឹងមានខ្មោចតៃហោងនោះនៅដូចចឹងទៅដូចចឹងទៅបើសិនជាខ្មោចនឹងឲ្យទោសបាទដល់ចេញហើយបើសិនជាយើងជួយបើយើងអត់ដឹងណែគ្រូបាទហើយត្រូវគេបខំតែញោមប្រមាណថាអញ្ចែផ្ទះនោះមូលទីតាំងល្អហើយយើងឧបមាថាអ្នកខ្លះគាត់អនិកជនគាត់មកដល់ម្ពឹងភ្លាមស្អាប់ឃើញតែទីតាំងល្អហើយលោកហិងថោកធូថ្លៃហើយគេក៏ហក់ថាគេហឺទៅនៅស្រុកក្រៅអញ្ចឹងគេលក់ផ្ទះនឹងចោលចាហើយយើងក៏អត់មានបងប្អូននៅស្រុកខ្មែរអញ្ចឹងក៏ទៅតែញឧបមាណាទៅតែញទៅឧបមាតែញអស់មកលៀនអញ្ចឹងចុះមកលៀនដុល្លារអញ្ចឹងចុះស្រាប់តាផ្ទះអញ្ចឹងនៅអត់សុខហើយយើងក៏លក់អត់ចេញរួចកើតដែរមិនប្រកាសថាខ្មោចនឹងអាក្រក់ទាំងគ្រប់គ្នាដែរអូខ្មោចអាក្រក់បើអាក្រក់លក់ចេញយើងមានវិធីតែមួយឯងហុងស៊ុយក៏អត់ប្រៀបឲ្យឯងបើអាក្រក់ដឹងតែអញ្ចឹងគឺលក់ចេញប៉ុន្តែអានេះអត់មានជាទូទៅអ្នកគ្រូសមត្ថភាពបើសិនខ្ញុំអត់មិនចង់ជួបទេណាតែបើថាបើសតាដែរអត់ដែរជួបនឹងមានពេលទៅចូលទៅមានបាតុភូតអីធ្វើឲ្យយើងដឹងអីភ្ញាក់ផ្អើលតាមការសិក្សានេះបាទចាមានយ៉ាងហ្នឹងតើយើងរៀនបាទចាតែចូលទៅគឺយើងដឹងហ្មងចាចូលដឹងគឺអ្នកគ្រូយើងហុងសួយបែបវិទ្យាសាស្ត្រតែយើងគួរតែមាន six sense ដូចថាវិញ្ញាណទី6ដែលអាចដឹងដល់អមនុស្សអរូបទេចាអញ្ចឹងបានថាគ្រូហុងសួយអ្នកដែលរៀនហុងសួយចេះលូត្រាអ្នកហ្នឹងគេហៅថាមានភីងអ៊ីងនឹងគឺញៀនទី6នឹងគឺញៀនទី6ញៀនទី6បាទញៀនទី1ពេញលេងឬញៀនទី1អត់ពេញលេងអញ្ចឹងបើសិនញៀនទី6ពេញលេងចូលទៅគឺដឹងហើយយើងធ្វើម៉េចបានយើងដឹងថាយើងមានញៀនទី6ពេញយើងមើលរស្មីយើងអញ្ចឹងមិនមែនគ្រប់គ្នារៀនទៅចប់ចិត្តខ្សែទាំងអស់មនុស្សរាប់ពាន់នាក់បាទហេតុអីចិនខ្សែមានរៀនមែនឧទាហរណ៍រៀន1000នាក់សប្តាហ៍ទៅចេញមកបានតែ4 5នាក់ឬ10នាក់ចា៎អញ្ចឹងបើសិនជារៀន1000នាក់ចិនខ្សែតែ1000នាក់អីចឹងបាទហើយអ្នករៀនចិនខ្សែគិតថាចង់រៀនចិនខ្សែដោយសារតែគិតថាស្រួលអីអញ្ចឹងណាចាមតាមមិនស្រួលទេមិនស្រួលទេពួកឯងនឹងខ្ញុំនៅចិត្តអ្នកគ្រូនឹងខ្ញុំដឹងថាអ្នកគ្រូពិបាកជាងអ្នកដែលគាត់ធ្វើការឲ្យល្អូថាហត់ឆ្ងាយប៉ុន្តែបើសិនជាយើងប្រឹងបានរៀនបានបើយើងប្រឹងព្យាយាមអត់ធ្មត់ណាចារៀនបានគ្រប់គ្រប់
្រប់យ៉ាងអត់មានអ្វីលើសពីការតស៊ូរបស់យើងចាពិបាកប៉ុណ្ណាក៏ដោយបាទនេះខ្ញុំតែងតែប្រាប់មកម៉ាត់ថាស្អីក៏ធ្វើបានដែរឲ្យចង់ណៃណៃខ្លីខ្លីតែយើងស្ដាប់មើលទៅមានអារម្មណ៍ថាស្អីយើងអាចធ្វើបានដែរចាឥឡូវយើងដូចបានសន្យាជាមួយអ្នកទាំងអស់គ្នាអញ្ចឹងថានៅចុងម៉ោងយើងនឹងមានការចែកក្រទុនលៀបចាដូច្នេះអ្នកនោះសុំអញ្ជើញចាចាអក្រទុនលៀបក្នុងខែនេះគឺធ្វើនៅក្នុងថ្ងៃទី30ខែ11 30ខែ11ដុតទៀនពណ៌ក្រហម8ដើមនៅទិស140ឬ145ចាប់ពីម៉ោង7កន្លះរហូតដល់ម៉ោង11មានច្រើនម៉ោងចាពីម៉ោង7កន្លះព្រឹកណាចាពីម៉ោង7កន្លះព្រឹករហូតដល់ម៉ោង11ព្រឹកអញ្ចឹងសុំម្ដងទៀតថ្ងៃទី30ខែ11ម៉ោង9ម៉ោង7កន្លះព្រឹកដល់ម៉ោង11ដុតទៀន8ដើមពណ៌ក្រហមនៅទិស140ឬ145បានន័យថាទិសខាងត្បូងឈៀងខាងកើតចាចាចៅអរគុណច្រើនប្រិមត្តទូរទស្សនិកជនរយៈពេល30នាទីនៃកម្មវិធីហុងស៊ុយបែបវិទ្យាសាស្ត្រខណៈនេះក៏ឈានចូលមកដល់ទីបញ្ចប់ហើយនាងខ្ញុំក៏សូមថ្លែងអំណរគុណដល់អ្នកគ្រូចាដែលបានតែងតែបកស្រាយនឹងគ្រប់ប្រធានបទដែលវិទ្យករលើកឡើងមិនថាប្រធានបទយ៉ាងណាចាក៏អ្នកគ្រូបកស្រាយគ្រប់ទាំងអស់តែម្ដងចាហើយនាងខ្ញុំក៏សូមថ្លែងអំណរចាវគ្គក្រោយចានឹងពីហុងស៊ុយឆ្នាំថ្មីចានិយាយទៅហុងស៊ុយឆ្នាំថ្មីអ្នកគ្រូតែងមិញហ្នឹងកំពុងតែ break ហ្នឹងអ្នកគ្រូអង្គុយក្រោយគិតនឹងខ្ញុំសួរអ្នកគ្រូគិតអីគាត់ថាគិតរក concept ថ្មីធ្វើមិនឲ្យមានប្រយោជន៍ជាងមុនហើយឲ្យចង់និយាយហាក់ឲ្យអ្នកទាំងអស់គ្នាបានជ្រាបជ្រៅជាងមុនជាមួយនឹងហុងស៊ុយបែបវិទ្យាសាស្ត្រចាដូច្នេះកុំភ្លេចតាមដានកម្មវិធីរបស់យើងពីព្រោះថាឥឡូវខែ11ណាចាអញ្ចឹងនៅសល់តែមួយខែទៀតទេម្លងមួយខែទៀតគឺដល់ឆ្នាំថ្មីហើយចាអ្នកទាំងអស់គ្នានឹងដឹងពីហុងស៊ុយឆ្នាំ2019ចាថាតើយ៉ាងណាគួរតែរួចខ្លួនទៅយ៉ាងណាហើយអ្វីដែលសំខាន់មានដំណឹងល្អមួយទៀតគឺអ្នកគ្រូនឹងរៀបបង្រៀនចា short cost ក៏មាន full cost ក៏មានដែរចាអរគុណច្រើននេះខ្ញុំសូមថ្លែងអំណរគុណដល់ហាងលក់សម្ភារៈ NG 21 Fashion ដែលបានផ្ដល់ជាសម្ភារៈបំពាក់ដ៏ស្រស់ស្អាតជូនខ្ញុំនិងសូមថ្លែងអំណរគុណដល់ខ្នើយសូត្រដ៏ស្រស់ស្អាត Pinatria Home Seal ដែលមានទីតាំងនៅបាសាក់ឡែនបាទខ្ញុំក៏សូមថ្លែងអំណរគុណដល់ហាងកាត់សក់ Black and White Hair Cut ដែលតែងតែរចនាម៉ូដសក់ក៏ដូចជាផ្ដល់ពណ៌សក់សម្រាប់ច្បាប់គ្រប់កម្មវិធីអរគុណទៅដល់ហាងផ្កាអមរដែលមានទីតាំងនៅតាមបណ្ដោយផ្លូវ310បាទចិត្តកាយនឹងក្រសាំងតូតាល់ក៏ដូចជាសូមថ្លែងអំណរគុណដល់ហាងលក់សម្ភារៈបំពាក់រយុទ្ធ Fashion ផងដែរបាទចាប្រិមត្តទូរទស្សនិកជនកម្មវិធីរបស់យើងសន្យាថានឹងវិលត្រឡប់មកជួបលោកអ្នកនៅសប្តាហ៍ក្រោយតាមពេលវេលានឹងម៉ោងដដែលខណៈនេះពួកយើងទាំងអស់គ្នាសូមអរគុណនិងសូមគោរពលា